បាទអូនេះពុកម៉ែបងប្អូនទាំងអស់គ្នាគឺថាព្រះអង្គនិមន្តដើរកាត់ព្រៃដើម្បីទៅមើលប្រកូព្រំដែនរបស់យើងណាពុកម៉ែបងប្អូនដែលយើងបានបោះរួមគ្នារវាងកម្ពុជានិងវៀតណាមដែលយើងសម្រេចព្រមព្រៀងគ្នាឲ្យថាបង្គោលរបស់យើងគឺនៅទីនឹងអញ្ចឹងណាហើយឥឡូវនេះគឺទៅនិមន្តកាត់ព្រៃដោយសារតែបង្គោលមួយនេះគឺនៅក្នុងព្រៃហើយអត់មានផ្លូវដែលអាចចូលទៅបានទេហ្នឹងហើយគឺមានផ្លូវដែលអាចចូលបានទេឡានអីក៏ចូលបានដែរផ្លូវនេះជិះបានតែម៉ូតូដើរឬមួយក៏ជិះកង់ទៅបានអញ្ចឹងណាអញ្ចឹងនៅពេលនេះគឺទាំងអ្នកថតទាំងចវាយខេតទាំងព្រះអង្គហ្នឹងគឺនិមន្តនឹងដើរទៅមើលប្រគោព្រំដែនទាំងអស់គ្នាហើយនេះគឺក្រោមការចង្អុលបង្ហាញអំពីបងអាញាធរបង្ហាញថាប្រគោព្រំដែនយើងគឺនៅទីនេះហើយប្រគោព្រំដែនហ្នឹងគឺមានលេខ29+3ដែលបានបោះនៅឆ្នាំ2017របស់យើងណាពុកម៉ែបងប្អូនយើងឡើងមកដល់ទីតាំងរបស់យើងហើយហើយការនិមន្តមកដល់របស់ព្រះអង្គហ្នឹងគឺដើម្បីបញ្ជាក់ថាប្រគោរបស់យើងហ្នឹងគឺបានបោះទីតាំងហ្នឹងជាក់លាក់នៅកន្លែងហ្នឹងមែនបាទអត់មានរំកិលហើយក៏អត់មានបាត់ដីរបស់ខ្មែរយើងដែរហើយយើងធ្វើការប្រៀបធៀបជាមួយនឹងផែនទីបោនដែលយើងបានដាក់ចូលទៅក្នុងអង្គការសហប្រជាជាតិយើងណាពុកម៉ែបងប្អូនអូពុកម៉ែបងប្អូនលោកគ្រូអ៊ុនសរ៉ាត់មកដែរពុកម៉ែបងប្អូនបាទមកមើលប្រគពរំដានជាមួយព្រះអង្គដែរលោកគ្រូអ៊ុនសរ៉ាត់ក៏មិនតែលោកគ្រូអ៊ុនសរ៉ាត់តាមអត់ទាន់ព្រះអង្គបាទអញ្ចឹងនៅចាំនៅខាងក្រោមនេះវិញបាទតើព្រះអង្គចុះមកពីអីខាងក្រោមពីប្រគពរំដានរបស់យើងវិញហើយទៅបានជួបលោកគ្រូអ៊ុនសរ៉ាត់ហ្នឹងហើយហើយនេះវិញពុកម៉ែបងប្អូននេះគឺជាការពិនិត្យទៅលើប្រគពរំដានដែលមានលេខ30ដែលជាបង្គោលព្រំដែនរួមរវាងកម្ពុជាវៀតណាមនៅច្រកអន្តរជាតិព្រំដែនអូយ៉ាដាវណាពុកម៉ែបងប្អូនទាំងអស់គ្នាហើយលោកច្បាយខេតក៏ដូចជាមន្ត្រីដែលមានសមត្ថកិច្ចហ្នឹងគឺគាត់បានបង្ហាញក៏ដូចជាកំពុងតែបញ្ជាក់ថាការបោះហ្នឹងគឺយ៉ាងម៉េចអីយ៉ាងម៉េចចឹងទៅអញ្ចឹងដូចពុកម៉ែបងប្អូនបើសិនជាបានសម្ដាប់នៅវីដេអូទេសនារបស់ព្រះអង្គកន្លងមកហ្នឹងគឺនឹងបានដឹងហើយថាបង្គោលព្រំដែនរបស់យើងមួយចំនួននោះគឺត្រូវបានដាក់ឈីបភ្ជាប់ទៅជាមួយនឹងកាយរណបអញ្ចឹងនៅពេលដែលយើងឆែកជាមួយនឹងកាយរណបតែម្ដងគឺត្រូវនៅលើទីតាំងបន្ទាត់ព្រំដែនហ្នឹងតែម្ដងបាទហើយមែនទេយើងអាចឈរទៅម្ខាងទៀតបានទេក៏ប៉ុន្តែយើងមានការសម្របសម្រួលខាងអញ្ញាធោកម្ពុជាវៀតណាមអញ្ចឹងទៅគឺយើងអាចឆ្លងទៅម្ខាងដើម្បីមើលសិនព្រោះធម្មតាមនុស្សទៅច្រើនអញ្ចឹងច្បាស់ណាស់គឺនឹងមានការអាចចូលទៅតិចតួចអញ្ចឹងយើងបានសម្រួលហើយនៅក្នុងវីដេអូនេះពុកម៉ែបងប្អូនទាំងអស់គ្នាគឺខ្ញុំនឹងបង្ហាញអំពីដំណើរទៅមើលបង្គោលព្រំដែនរបស់កម្ពុជាវៀតណាមរបស់យើងនៅក្នុងខេត្តរតនគិរីបន្ទាប់ពីព្រះអង្គបានធ្វើការទេសនារួចហើយវីដេអូទេសនាខ្ញុំនឹងរៀបចំឲ្យបានត្រឹមត្រូវហើយនឹងបង្ហោះជូនពុកម៉ែបងប្អូនជាបន្តបន្ទាប់ទៀតចឹងណាដោយសារតែយើងមានវីដេអូច្រើនមែនទែនសម្រាប់បង្ហាញជូនដល់ពុកម៉ែបងប្អូនដូច្នេះហើយយើងត្រូវការពេលវេលាបន្តិចដើម្បីរៀបចំនិងសម្រួលវីដេអូនឹងឲ្យបានស្អាតបាតឲ្យបានស្រួលបួនដើម្បីពុកម៉ែបងប្អូនងាយស្រួលក្នុងការទស្សនាហើយក៏ងាយយល់ទៅនឹងខ្លឹមសារទាំងអស់ហ្នឹងព្រោះនៅពេលយើងថតគឺយើងថតកាត់លិចកាត់ការចឹងទៅអញ្ចឹងពេលខ្លះទៅគឺបាត់រសជាតិនៃវីដេអូក៏ដូចជាបាត់អត្ថន័យខ្លឹមចឹងទៅវាទាមទារឲ្យខ្ញុំត្រូវការប្រើពេលវេលាបន្តិចដើម្បីរៀបចំសម្រួលវីដេអូនឹងអញ្ចឹងណាបងពុកម៉ែបងប្អូនហើយនេះគឺជាទិដ្ឋភាពនៃព្រំដែនរបស់យើងតែម្ដងអញ្ចឹងនៅតាមផ្លូវដែលយើងទៅកាន់ព្រំដែនរបស់យើងនេះគឺពិតជាមានសោភ័ណភាពស្រស់ស្អាតខ្លាំងមែនទែនណាពុកម៉ែបងប្អូនអញ្ចឹងហើយខ្ញុំលើកទឹកចិត្តឲ្យពុកម៉ែបងប្អូនអញ្ជើញទៅទស្សនានៅក្នុងខេត្តរតនគិរីមណ្ឌលគិរីពោលគឺខេត្តដែលស្ថិតនៅក្នុងគំរងសៀលវីនឹងឲ្យបានគ្រប់គ្រប់គ្នាទីមួយគឺយើងអាចស្គាល់និងស្វែងយល់អំពីទីតាំងភូមិសាស្ត្រទឹកដីរបស់យើងកុំឲ្យឮតែគេថាអូដាក់ទៅវាចេះវាចុះអីយ៉ាងម៉េចយ៉ាងម៉េចហ្នឹងមានតែខ្លួនយើងផ្ទាល់ទៅមើលផ្ទាល់ទេណាពុកម៉ែបងប្អូនផ្ទាល់តែយើងទៅមើលផ្ទាល់ស្វែងយល់ផ្ទាល់តែបន្តិចទៅតែបន្តិចគឺពុកម៉ែបងប្អូននឹងយល់ច្បាស់ហ្មងថាសាច់រឿងហ្នឹងវាយ៉ាងម៉េចអីយ៉ាងម៉េចដើម្បីជៀសវាងធ្លាក់ចូលទៅក្នុងឧបាយនៃជនខិលខូចដែលគាត់ចង់កេងចំណេញផ្នែកណាមួយហ្នឹងហើយពីទឹកចិត្តរបស់ពុកម៉ែបងប្អូនយើងមកដល់ប៉ុស្តិ៍នគរបាលច្រកទ្វារព្រំដែនអន្តរជាតិអូយ៉ាដាវហើយម៉ែបងប្អូនបាទហើយនៅហ្នឹងគឺយើងមានសណ្ឋាគារនិងកាស៊ីណូមិត្តភាពបាទ
ហើយមកដល់នឹងព្រៀមមានពុទ្ធបរិស័ទមកចាំត្រៀបត្រាឲ្យបាត់បាទបងប្អូនឥឡូវនេះគឺយើងមកដល់ច្រកអន្តរជាតិព្រំដែនកណ្ដាលហើយគឺយើងមានពុកបងប្អូនមកចាំទទួលព្រះអង្គហើយទៅទីនឹងស្រេចតែម្ដងអញ្ចឹងមិនដឹងជាពួកគាត់មកដល់តាំងពីថ្មណាទេមានតែជួបហើយសួរគាត់ទៅទាំងអស់គ្នាអូហើយមកចាំតាំងពីថ្មម៉ានព្រឹកអើកណ្ដងណាអ្នកតាមផ្លូវជីមកនឹងអ្នកតាមផ្លូវហែហូមករហូតចាំព្រះអង្គដែរហ្នឹងហើយឥឡូវបានជួបហើយបានជួបហើយបាទអូអ្នកព្រំដែនយើងណាអូអូក្នុងខែបបាទអញ្ចឹងនេះគឺជាច្រកទ្វារអន្តរជាតិព្រំដែនរបស់យើងបាទនេះគឺច្រកចេញចូលបានស្ទឹងធ្វើចំណងបែបបត់អញ្ចឹងលើកទី1សម្រាប់ខ្ញុំឯងដែលខ្ញុំមកដល់ច្រកព្រំដែនរបស់យើងណាពុកម៉ែបងប្អូនបាទបាទលើកទី1ហើយបាទបើគុំតែបានមានវត្តមានព្រះអង្គមកដល់នេះប្រហែលជាខ្ញុំអត់ទាន់មកដល់ទេបាទដល់នេះពងទៅប្រុសព្រំជូនវាទូរបស់យើងបាទបាទបងប្អូនឡាយអញ្ចឹងក៏បែរខ្ញុំសង្កេតឃើញនៅទីនេះគឺថាច្រករបស់យើងគឺមិនខុសពីខាងនៅថៃគឺមានលក្ខណៈចំណងច្រកចេញច្រកចូលដូចគ្នាអញ្ចឹងណាបាទបាទអញ្ចឹងឥឡូវហ្នឹងខ្ញុំក៏ទទួលការប្រោះព្រំពីព្រះអង្គហើយឡានរបស់យើងសន្សឹមកំពុងតែរំកិលចូលទៅមើលច្រកព្រំដែនរបស់យើងបាទខ្ញុំមិនដឹងថាច្រកនេះនៅតណាឯងបងប្អូនមកគូក្នុងដើមរបស់យើងនៅតណាទេណាអញ្ចឹងគឺយើងមានតែទៅមើលទាំងអស់នេះបាទយ៉ាងណាហើយនេះគឺជាទិដ្ឋភាពទូទៅហើយនេះគឺជាកន្លែងក៏ដូចជាទីតាំងរបស់យើងទីតាំងប៉ុស្តិ៍ត្រួតពិនិត្យរបស់ខាងកម្ពុជាយើងអញ្ចឹងណាបងប្អូនហ្នឹងហើយបាទហើយនៅព្រះអង្គរបស់យើងកំពុងប្រុសព្រំជាទូប្រវត្តិសាស្ត្របាត់ទឹកក្នុងជាទូទៅហៅថាបាត់ទឹកបងញ៉ាធោចាំការច្រកលំដែនបាទហើយប្រសានទៅជាខាងរងអាកាសបាទមិនសូវស្គាល់ដែរបងប្អូនបាទបាទនេះបាទៅមកចាំតាំងពីព្រឹកពធហើយមិនដឹងតិចម៉ោងអីមកនេះម៉ោង3ឥឡូវហាក់ម៉ោង3ហើយតែដឹងទៅវិញដោយពុកម៉ែបងប្អូនបានឃើញវីដេអូខ្ញុំតាមផ្លូវរហូតមកអញ្ចឹងគឺតែមានពុទ្ធបរិស័ទមកចាំព្រះអង្គតាមផ្លូវរហូតហ្នឹងហើយហូតតែម៉ងអញ្ចឹងឲ្យធ្វើម៉េចបើពួកគាត់ស្រឡាញ់ព្រះអង្គបាទនេះសត្វពុទ្ធបរិស័ទតាមព្រះអង្គបាទតាមឥឡូវយើងចូលដល់ខាងណាទេមិនដឹងទេនៅទឹកដីកម្ពុជាដដែលឬក៏យ៉ាងម៉េចទេអធិស្ស្រ័យណាពុកម៉ែបងប្អូនអត់ស្គាល់មែនតំបន់នេះគឺខ្ញុំអត់ស្គាល់មែនអញ្ចឹងហើយបានថាវាសំខាន់ណាស់ដែលក្នុងនាមយើងជាកូនខ្មែរគួរតែមកស្គាល់ព្រំដែនរបស់យើងហើយតាមរយៈវីដេអូនេះគូនឹងបង្ហាញឲ្យឃើញថាតើស្ថានភាពព្រំដែនប្រទេសកម្ពុជាយើងនឹងយ៉ាងម៉េចហើយយ៉ាងម៉េចវីដេអូមួយហ្នឹងគឺថា original អត់មានកាត់អីទេឃើញបែបណាស់ដាក់ទៅបែបហ្នឹងទាំងដល់ទាំងដល់យកតែម្ដងបាទងាយឥឡូវនេះពុទ្ធបរិស័ទក៏កំពុងតែដង្ហែតាមព្រះអង្គនិមន្តតាមព្រះអង្គដើរតាមព្រះអង្គដែរប
អូពុកម៉ែបងនោះយើងឃើញខ្លោងទ្វារធំហើយ Socialist Republic of Vietnam បាទសាធារណរដ្ឋប្រជាមានិតចិនបាទជាខ្លោងទ្វារខាងវៀតណាមបងបាទខ្ញុំឲ្យពលរដ្ឋយកមកហើយណាបងបាទពុកម៉ែបងប្អូនទាំងអស់គ្នាឥឡូវនេះគឺខ្ញុំមកដល់ច្រកអន្តរជាតិរបស់យើងខាងវៀតណាមហើយដែលមានព្រមប្រទល់ជាមួយនឹងខេត្តរតនគិរីរបស់យើងហើយយើងក៏នឹងដើរបន្ថែមទៀតទៅពិនិត្យមើលកំពូលព្រំដែនជាមួយគ្នាតើតើយ៉ាងម៉េចយ៉ាងម៉េចចឹងណាពុកម៉ែបងប្អូនតោះអញ្ចឹងយើងជិះទៅអញ្ជើញទៅជាមួយគ្នាតោះបាទពុកម៉ែបងប្អូននេះគឺជាបង្គោលព្រំដែនរបស់យើងហើយនោះគឺជាខ្លោងទ្វារខាងប្រទេសវៀតណាមបាទធំអស់បាទហើយព្រះអង្គបាននិមន្តមកហើយណាបាទចឹងនេះអង្គព្រំដែនរបស់យើងអង្គព្រំដែនលេខ30អញ្ចឹងចាំមើលមិនអញ្ចឹងតោះបាទទៅព្រះអង្គនិមន្តឡើងមកដល់ហើយបាទកណាវាមានកណ្ដាលកណ្ដាលទៀតទី3គូប្រគុំមួយប្រគុំនេះព្រំដែនទី30ដែលបានធ្វើឡើងនៅក្នុងឆ្នាំ2011នៅដែលជាបង្គោលព្រំដែនរវាងកម្ពុជានិងវៀតណាមក្រៅក្នុងបងប្អូនឃើញនេះគឺជាខ្លោងទ្វារដ៏ធំមួយរបស់វៀតណាមហើយខ្លោងទ្វាររបស់យើងនេះ
គឺនៅជាប់នឹងព្រំប្រទល់វៀតណាមតែម្ដងហើយអមាញ់មិញហ្នឹងគឺបងចាំនេះធ្វើតែបានធ្វើដល់មួយដាក់ទៅផងដែរហើយនៅខាងនោះគឺប្រការបងប្អូនបានឃើញអញ្ញាធិវៀតណាមនៅក៏ប្រទល់ចូលមើលយើងត្រៀមត្រាតែម្ដងថាយាយចូលធ្វើអីទាំងហ្នឹងណាបាទអរគុណច្រើនពុកម៉ែបងប្អូនឥឡូវនេះយើងត្រឡប់ទៅវិញពុកម៉ែបងប្អូនបាទយើងចូលមកផ្លែតរត់តាមឡានបាទទៅបាត់ហើយខ្ញុំយើងទៅបន្តទៅមកកន្លែងទៀតបាទពុកម៉ែបងប្អូនយើងច្រើនកន្លែងទៀតបាទអត់តាន់អស់ទៀតដំណើរធម្មយាត្រាសាសនាផ្សារភ្ជាប់ជាមួយនឹងព្រំដែនហើយយើងឡើងទៅលើតំបន់តណាទៅនេះបាទយើងមកដល់មង្គលព្រំដែនមួយទៀតហើយលេខ29អូឈោកខាងណោះមកគោខាងណាក់ខាងយើងខាងណាក់ខាងយើងយើងហាមណាបាទដល់ម៉េចដល់យើងហាមទៅខាងណាគេឲ្យយើងខាងណោះនេះគឺឲ្យយើងយើងខាងណោះមកលុបទៀតបាទខាងណាខាងនេះដីនេះគឺដីដីគេខាងណោះដីគេនេះដីយើងនេះដីយើងឲ្យយកធ្វើយើងដីយើងនេះដំណាំកាន់តែមកតែខាងនេះខ្ញុំចង់ទៅដល់មួយទៀតតាមកន្លងតាមឡានទៀតទៅទីឡានតែរឺទៀតរឺទៀត17យើងបោកទៅដល់នេះហើយយើងអាចមុតបងទៅទៅអត់ចូលមិនក៏អ្នកថតចឹងថតមិនបានអ្នកចូលថតគាត់ប្រាប់យើងចឹងគាត់ថតពីនោះមកប្រាប់ថាជាថតទៅនោះទៅគេមិនបងមកមកយើងមកថតខាងនោះវិញមកមកឡើងចូលអ
ាត់នៅក្នុងក្រុមហ៊ុនវេវេជើងមកនេះវេចុះចង់ណោមកអើអរគុណអរគុណបាទពុកម៉ែបងប្អូនឥឡូវនេះខ្ញុំមកដល់បង្គោលព្រំដែនលេខ29ទៅ4ហើយដែលខាងនេះគឺខាងវៀតណាមខាងនេះគឺខាងកម្ពុជាយើងខាងក្រៅក៏ខាងវៀតណាមដែរបាទឥឡូវនេះបងនិមន្តទៅមើលបង្គោលព្រំដែនមួយទៀតបាទបងប្អូនបាទអឡឹងគឺយើងទៅមើលប្រគោព្រំដែនមួយទៀតហើយឡានយើងជិះចូលដល់ទេតែយើងខ្មៅជើងជិះមានការឈូឆាយនេះហើយយើងបានមានការឈូឆាយហើយយើងអាចទៅបានអញ្ចឹងណាហើយនៅខាងនេះគឺយើងឃើញមានផ្ទះមួយបាទដំណឹងចេះណាគេទេតែខ្មែរយើងហ្នឹងឯងបាទបាទហើយយកមានតែថ្មើរជើងចូលទៅអញ្ចឹងឯងបាទមកបង្គោលពុកម៉ែបងប្អូនបានឃើញទេនេះគឺជាទស្សនវិជ្ជាព្រំដែនរបស់យើងរវាងកម្ពុជាវៀតណាមយើងមានបង្គោលធំរួមហើយនៅបង្គោលទូចបាទហើយបង្គោលធំនោះគឺថាមានបំពាក់តាមឈីប GPS ទៀតឥឡូវនេះយើងដើរចូលទៅក្នុងគុំត្រែងតែម្ដងបាទយើងទៅវែកគុំត្រែងដើម្បីដើរចូលទៅអានេះព្រំដែនរបស់យើងបាទដើម្បីដើរចូលទៅមកគូព្រំដែនរបស់យើងហ្មងណាពុកម៉ែបងប្អូនបាទបាទបាទវៃផ្លូវហ៎អូខេអញ្ចឹងយើងជួយវៃផ្លូវបន្តិចបាទអញ្ចឹងឯងដើរអស់តិចចុងរុំថាវីអូបាទតោះពុកម៉ែបងប្អូនតោះតែអញ្ចឹងតើយើងមកផ្ទាល់អញ្ចឹងមិនដឹងថាអូព្រំដែនយើងវាមិនអីមិនពេលខ្លះយើងលឺទៅតាមគេថាមកកាទេពុកម៉ែបងប្អូនអើយលឺគេថា100ដងមិនស្មើខ្លួនឯងមកមិនដងទេឥឡូវនេះព្រះអង្គដើរនោះអស់ច្រឡំដើរមកទោះព្រះអង្គនិមន្តកាត់ព្រៃត្រែងបាទមកមើលបង្គោលព្រំដែននេះទាំងអស់គ្នាអញ្ចឹងពុកម៉ែបងប្អូនបានឃើញវីដេអូនឹងហើយមិនដូចឆាយតាមការគួរទៅចុះបាទអានេះផ្លូវរបស់យើងទៅទៅពុកម៉ែបងប្អូននេះបាទផ្លូវរបស់យើងទៅទៅគឺអញ្ចឹងហ្មងចូលឡានចោះទេបាទព្រៃព្រៃអញ្ចឹងពុកម៉ែបងប្អូនគេទេពុកម៉ែបងប្អូននេះគឺផ្លូវយើងគឺព្រៃសុទ្ធហ្មងហើយខ្ញុំក៏ដើរមកដែរសំភាក់មួយមកទូននៅឆ្ងាយពីបងដែរដើម្បីទៅដល់មង្គលព្រំដែនរបស់យើងហើយអត់មានអត់មានផ្លូវជីឡានជីអីទៅកាទេបាទផ្លូវឡានទេមានផ្លូវឡានទេបាទបាទផ្លូវដើរថ្មើរជើងហើយជីម៉ូតូជីកង់ឯងមកបានអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលមិនដាស្គាល់ថាព្រំដែនកម្ពុជាវៀតណាមយើងអាម៉េចទេមកមកស្គាល់មួយគ្នាឥឡូវនេះបាទហើយព្រះអង្គក៏និមន្តមកដែរអញ្ចឹងព្រះអង្គទៅនិមន្តកាត់ព្រៃបាទដើម្បីមកមើលច្រកព្រំដែនរបស់យើងនេះពុកម៉ែបងប្អូនផ្លូវនឹងដើរបានតែម្នាក់ទេហត់ទេមកមកទៀតចេះ
នេះគឺជាធម្មយាត្រាប្រវត្តិសាស្ត្រឲ្យពួកបងប្អូនធម្មយាត្រាសាសនាស្អាតជាប់ជាមួយនឹងព្រំដែនខ្មែរផ្លូវឡើងពួកបងប្អូនត្រូវឡើងឲ្យដើរស្មើជើងព្រះអង្គនៅក្រោយខ្នងហើយនៅពេលដែលយើងឡើងមកដល់ទួលពួកបងប្អូននឹងឃើញអ្វីអត់គឺពួកបងប្អូននឹងឃើញទិដ្ឋភាពដ៏ស្រស់ស្អាតនៃប្រទេសកម្ពុជារបស់យើងបែបនេះបាទហើយនៅទីនេះឡើងទៅមុខទៀតយើងមានបងទីនេះគាត់នាំយើងទៅសុំទោសដល់ហាងទីជប៉ុនបងនេះនៅណាចេះនៅណាចេះនេះបងនៅខាងនេះនោះទៅមុខទៀតទៅនេះទៅដឹងហ៎យើងឡើងទៅចុះបាទអរគុណបងបាទអោះពុកម៉ែបងនោះយើងឃើញប្រគពព្រំដែនណាក្រដាប្រេសិតប្រេត្រែងបាទអោះហាត់ប្រាណបានល្អណាស់បាទលើព្រះអង្គនិមន្តមកឲ្យពុកម៉ែបងបាទនេះយើងមកដល់ប្រគពព្រំដែនយើងហើយពុកម៉ែអត់ចោលទៅមុខទៀតកាមេរ៉ាមិនសុំទៅដល់ខាងសិនទៅឡើងមុនចឹងបាទគោរពងាយយើងអាចមិនបាទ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 អីបាទបាទបាទគោរពងាយបាទគោរពព្រំដែន24លើ3តោះឆ្នាំ2017ហើយវត្តមានព្រះអង្គក៏បាននិមន្តមកដល់ហើយនៅពេលនេះអូបងប្អូននេះហើយគោរពព្រំដែនរបស់យើងបងនេះខ្លួនចាប់ពីចំណុចនេះមកចំណុចលេខ001ខ្ញុំមានអ្នកថាផ្ទៃនេះគេបាត់ទៅនេះសក់បាននេះមិនមានបោះហើយហើយនេះហើយទីតាំងនេះគឺ3ប្រទេសនៅឈរនៅនេះមានរូបភាព3ប្រទេសនៅហ្នឹងសូមជួយបង្ហាញឲ្យអ្នកថតផងក៏បានអត់ទៅឡាក៏អ្នកចង់ដឹងមែនទេនេះអេសិនអ្នកដឹងហើយតែចង់បង្ហាញគេទាំងថ្ងៃនឹងយើងកាប់ចំណឹងកាប់ចំណឹងអត់មានកូនមកទេថ្ងៃនេះថ្ងៃអត់ទៅទៅណាហ្នឹងវាសួរគេថាដើម្បីថាយើងបាត់កាប់ចោលចាស់ចូលវិញទៅទាំងឥឡូវយើងទៅបានលោកទៅជិះក្រុងបានលោកគុំហើយមានជួបជាពលរដ្ឋជួបច្រើនណាស់បងច្រើនណាស់ឯដាំអត់ថាជុំគ្នាពងឆ្នាំរកខាងនេះបងមកជិះនេះអញ្ចឹងយើងឯនេះដាំទៅភ្លឺតែគេនេះទៅបានលោកមក70យើងឯនេះបានភ្លឺតែខ្ញុំទៅគូពីដើមទីដើមយើងចាប់ទាំងតែនេះដល់ហើយទីនេះចាប់ហើយអីបងไปเล่นยังยืนบ่จับไปថ្ងៃជួបជួបបានយើងជួបតែនឹងតបមកជួបច
ើងចង់ទៅទីតំណាក់ទៅដល់មកទីតំណាក់ទៅយើងមកគេទៅបាទពូមិនខំអស់ទេទេខ្ញុំទីណាចឹងណាចឹងណាអឺខ្ញុំមិនខ្ញុំតឡើងទីខ្ញុំទៅឡើងបាទខ្ញុំក៏ឡើងសម្រាប់ណាខ្ញុំណាណាណាទៅជំនាញការផ្ន់ច្រឡំពីសំណាក់ភៀសពលរដ្ឋនេះការរៀបរាប់តាមវិបាលឬក៏រដ្ឋអំណាចលោកតាមអត់ឲ្យភៀសពលរដ្ឋមកនៅតាមព្រំដែនទេអាហ្នឹងវាជាពាក្យចាមរាមដែលយើងឮមកតាំងពីអើយមកដល់បច្ចុប្បន្នឥឡូវដល់ចង់មកឃើញថាវាមាននៅអត់តែនេះតាមព្រំដែនម្ដងទេខុសគ្នាប៉ុណ្ណឹងអញ្ចឹងនៃយកាដៃផងរឿងជូនគាត់ដែរផងរឿងនេះទៅខ្ញុំដែលខ្ញុំខ្លាំងនឹងជូនគាត់ក៏បាត់ដីតោះគាត់មកអត់ទេបាទបាត់ដីគាត់មិនបានទេគេឲ្យជាប់ពីមិនមិនបានបាទនេះគឺនៅខាងថតពីខាងវៀតណាមទៅវិញណាពុកបងប្អូនបាទយើងថតពីខាងវៀតណាមទៅវិញអង្គព្រំដែនដដែលហ្នឹងតែមិញយើងនៅខាងកម្ពុជាឥឡូវយើងឈប់ថតទៅពីខាងវៀតណាមចឹងអ្នកនរគេនឹងឃើញអសវៀតណាមបាន29លើ3 227អន្តរពវេបាត់ហើយអត់ដឹងខ្លួនលីងបាទចឹងពុកម៉ែបងប្អូននេះគឺខ្ញុំមកដល់កម្មបង្គោលព្រំដែនកម្ពុជាវៀតណាមលេខ29លើ3ឆ្នាំ2027ហើយបាទ30អាយ៉ារ៉េបទ័រប្រហើនពីអូយ៉ាដើរទៅកន្លែងនេះទី30តើពូលលេខ1បាទយើងវាស់ត្រង់មិនឃើញខ្លៃទេតាមពិតល្ងាចអត់ទេងាក់មានទឹកគោកផងកណាជា100ជា100 100ប៉ុណ្ណាត្រង់ត្រង់អូត្រង់100ហ្នឹង100ជាងហ្នឹងតាមគូត្រង់វាស់ត្រង់101បាទយើងនិយាយថាអាច100ថាអីទៅគន់កណាយើងត្រឡប់ទៅវិញតាមឡងវិញចឹងណាអត់ទេណាតាមបងតង់តាមរ៉េបទ័រអាចធ្វើបានដោយសារតឡាននេះឈ្មោះវារ៉េបទ័រអញ្ចឹងស័ក្តិសមបើកផ្លូវចឹងចឹងបាទបើកផ្លូវកស៊ូបើកផ្លូវអីវាមិនសមឈ្មោះវាទេតាមពិតគេផលិតវាមកគឺតែត្រូវជិះផ្លូវចឹងចឹងឯងនេះបាទកណាតបានទៅមួយព្រះអង្គមិញហ្នឹងតាមអត់តាន់កណាតទៅទៀតកណាតាមមួយទៀតទៀតព្រះអង្គទៅហៅមកតាមដែរទៅជិះរត់ពុទ្ធ
ាប់ជាពលរដ្ឋនេះមុនដល់មួយសុខតែបាត់បង់ទៅណាទេបាទបាទ